ករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តធំៗដឹកស្រាបៀរដូចគ្នាមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តធំៗដឹកស្រាបៀរដូចគ្នានៅលើកំណាត់ផ្លូវជាតិលេខ6ស្ថិតក្នុងភូមិខ្នល់បែកឃុំត្រពាំងឫស្សីស្រុកកំពង់ស្វាយខេត្តកំពង់ធំវេលាម៉ោង 10:15 នាទីព្រឹកថ្ងៃទី25ខែមីនាឆ្នាំ2019ចំណុចផ្លូវបំបែកព្រះវិហារសៀមរាបតាមប្រភពពីសមត្ថកិច្ចបានប្រាប់ថារថយន្តដឹកស្រាបៀរកម្ពុជា Mahino ស្លាកលេខភ្នំពេញ 3D2158 មានទិសដៅពីត្បូងទៅជើងចំណែកឡានស្រាបៀរអង្គរមានស្លាកលេខតាកែវ 3A2009មានទិសដៅបញ្ច្រាស់គ្នាពីជើងទៅត្បូងប្រភពដដែលបានបន្តថាមុនពេលកាត់ហេតុមានរថយន្តក្រុងបានអែបចតយកអ្នកដំណើរហើយឡានស្រាបៀរអង្គរនៅពីក្រោយឡានក្រុងក៏បានវ៉ាស្រាប់តែវាក់អឺនឹងឡានស្រាបៀរកម្ពុជាបុកពីងចំហៀងខាងឆ្វេងតែម្ដងក្នុងនោះបណ្ដាលឲ្យរងរបួសម្នាក់គៀបជាប់តាកងឡានស្រាបៀរអង្គរបាក់ជើងឆ្វេងហើយបានប្រជាពលរដ្ឋក្បែរនោះហៅឡានពេទ្យជួយសង្គ្រោះភ្លាមៗផងដែរចំណែកតាកងឡានស្រាបៀរកម្ពុជាគ្មានគ្រោះថ្នាក់អ្វីនោះទេក៏គេចខ្លួនបាត់បន្សល់ទុករថយន្តនៅកន្លែងកើតហេតុសមត្ថកិច្ចកំពុងតែធ្វើការវាស់វែងសម្រួលកុំឲ្យមានការកកស្ទះនិងយករថយន្តទៅរក្សាទុកនៅអធិការដ្ឋានស្រុកកំពង់ស្វាយរងចាំភិគីសង្ខាងធ្វើការដោះស្រាយតាមច្បាប់